សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ បាទសូមគោរពនឹងជំរាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាគណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននៅព័ត៌មានមួយពាក់ព័ន្ធជាមួយលោកបាត់សម្រេចនិងលោកស៊ិនច័ន្ទចេថាដែលជាក្មួយអត្រេកសម្លេងមាសមានរសនិយមដូចគ្នាលោកបាត់សម្រេចដែលបានបញ្ចេញបទចម្រៀងជាហោហែជាទ្រង់ទ្រាយច្រៀងតាមឆាកតន្ត្រីនិងមានបទចម្រៀងខ្លះ cover ដោយធ្វើភ្លេងសារឡើងវិញនោះបានចេញបទចម្រៀងបន្តិចជាង50បទនោះទេដែលនៅពេលបច្ចុប្បន្នកំពុងតែទទួលបានការគាំទ្រយ៉ាងខ្លាំងហើយនៅក្នុងនោះក៏មានបទចម្រៀងតៃនិពន្ធថ្មីចំនួន7បទត្រូវបានដាក់បង្ហាញជាសាធារណៈផងដែរដែលបទទទួលបានការគាំទ្រខ្លាំងជាងគេនៅពេលបច្ចុប្បន្ននេះមានចំណងជើងថាទឹកភ្នែកឪពុកជាការតែងនិពន្ធទំនុកច្រៀងដោយម្ចាស់កវីស្ទឹងសង្កែគង់ប៊ុនឈឿនមានអ្នកចូលទស្សនារហូតទៅដល់460,000អ្នកឯណោះបទចម្រៀងដែលបានចេញផ្សាយជាបន្តបន្ទាប់គេក៏បានយកទៅដាក់ប្រៀបធៀបគ្នាជាមួយនឹងតារាចម្រៀងមួយរូបទៀតដែលមានឈ្មោះថាស៊ិនច័ន្ទចេថាដែលត្រូវបានគេដឹងថាជាក្មួយរបស់អត្រីសម្លេងមាសស៊ិនស៊ីសមុទ្រហើយក៏ជាមនុស្សម្នាក់ដែលពេញចិត្តជាមួយនឹងការតុបតែងខ្លួននិងសម្ដែងដូចជាមួយបទចម្រៀងនឹងខ្សែភាពយន្តនៅទសវត្សឆ្នាំ60ដែលនៅពេលបច្ចុប្បន្ននេះគឺរូបលោកនៅតែបន្តសកម្មភាពរបស់លោកដដែលងាកមកកាន់លោកស៊ិនច័ន្ទចេថានេះវិញបានបញ្ចេញបទចម្រៀងច្រើនដូចគ្នាក៏ប៉ុន្តែគេក៏សម្គាល់ឃើញថាបទចម្រៀងដែលបាន cover ឡើងវិញពីសំណាក់រូបលោកនិងលោកបាត់សម្រាប់គឺមានភាពដូចគ្នាច្រើនដែលជ្រើសរើសចំណងជើងនៃបទចម្រៀងយកមកបកស្រាយដែលការជ្រើសរើសបទចម្រៀងមានចំណងជើងដូចគ្នានេះហើយទើបបានជាគេចាត់ទុកថាអ្នកទាំងពីរមានរសនិយមជាមួយនឹងបទចម្រៀងដូចគ្នាលោកបាត់សម្រាប់ដែលមានឈ្មោះថាជាកូនអត្រីសម្លេងមាសស៊ិនស៊ីសមុទ្រចំណែកឯលោកស៊ិនច័ន្ទចេថាមានឈ្មោះជាក្មួយរបស់អត្រីសម្លេងមាសស៊ិនស៊ីសមុទ្រអ្នកទាំងពីរមានគោលបំណងរួមគ្នាគឺលើកស្ទួយបទចម្រៀងរបស់អត្រីសម្លេងមាសឲ្យនៅតែបន្តរស់រានដល់ពេលបច្ចុប្បន្នបន្ទាប់ពីអ្នកទាំងពីរបានចេញបទចម្រៀងមួយចំនួនពេលនេះគេឃើញមានបទចម្រៀង4បទដែលអ្នកទាំងពីរបានលើកយកមកបកស្រាយដូចគ្នាហើយក៏មានការផ្គូផ្គងនិងប្រៀបផ្ទឹមថាអ្នកណាច្រៀងបានល្អជាងអ្នកណានោះដែរក៏ប៉ុន្តែមតិភាគច្រើនគឺមិនមានការប្រៀបធៀបឲ្យស៊ីជម្រៅត្បិតមិនចង់មានបញ្ហាពាក់ព័ន្ធជាមួយនឹងការលើកសមត្ថភាពមនុស្សម្នាក់ទម្លាក់មនុស្សម្នាក់នោះទេជាមួយនឹងបទចម្រៀងមួយចំនួនដែលលោកបាត់សម្រាប់បានបកស្រាយក៏ដូចជាលោកស៊ិនច័ន្ទចេថាបានបកស្រាយនោះត្រូវបានគេយកមកផ្គូផ្គងប្រៀបធៀបសម្លេងជាមួយគ្នាដែលមានចំនួន4បទបទទី1មានចំណងជើងថាលួចស្នេហ៍លួចទុកចេញផ្សាយដោយ Channel ឈ្មោះថា Song KH គឺមានអ្នកចូលទស្សនា 19K ចេញផ្សាយនៅថ្ងៃទី19ខែ7 2023បទទី2មានចំណងជើងថាខ្យល់សមុទ្រចេញផ្សាយដោយ Channel មួយនេះដូចគ្នាមានអ្នកចូលទស្សនា 75K ចេញផ្សាយនៅថ្ងៃទី24ខែ7ឆ្នាំ2023បទទី3មានចំណងជើងថាស្រអែមលាក់ខ្លួនចេញដោយ Channel Song KH ដែរមានអ្នកចូលទស្សនា 1,000 ដងចេញផ្សាយនៅថ្ងៃទី17ខែ11ឆ្នាំ2023បទចម្រៀងទី4មានចំណងជើងថាផ្លិចឬនៅចេញផ្សាយដោយ Channel ខាងលើមានអ្នកចូលទស្សនា 29K ចេញផ្សាយនៅថ្ងៃទី20ខែ7ឆ្នាំ2023
ចំពោះបទចម្រៀងមួយបទនេះគឺមានការច្រៀងដូចគ្នាហើយសម្លេងទៀតសោតត្រូវបានអ្នកគ្រប់គ្រងលើកឡើងថាមានភាពពិរោះរណ្ដំដូចគ្នាគ្រាន់តែមាន channel មួយចំនួនទៀតបានធ្វើការបង្ហាញជូននៅបទចម្រៀងនេះដែរហើយលើកសរសើរមួយបង្អាប់មួយប៉ុន្តែអ្នកគ្រប់គ្រងរបស់លោកបឺតសម្រាប់បានធ្វើការបញ្ចេញមតិយោបល់ដូចគ្នាថាពិរោះម្យ៉ាងម្នាក់ទេនៅជាមួយគ្នានេះមានមតិយោបល់ដាច់ដライមួយបានលើកឡើងថាលោកបិទសម្រាប់ហាក់បីដូចជាច្រៀងទៅមានភាពធូរជាងដង្ហើមខ្យល់រៀងវែងជាងចំណែកឯលោកចេតថាគឺប្រើប្រាស់សម្លេងរៀងស្រាលជាងបន្តិចតែប៉ុណ្ណោះជារួមការប្រៀបធៀបនេះគឺมันបានបង្កឲ្យមានផលប៉ះពាល់ទៅដល់កេរ្តិ៍ឈ្មោះរបស់អ្នកទាំងពីរនោះឡើយហើយការបញ្ចេញមតិយោបល់គឺតែងតែកើតមានឡើងនៅពេលដែលអ្នកគ្រប់គ្រងធ្វើការស្ដាប់និងវិភាគទៅរកចំណុចល្អរបស់តារាចម្រៀងរៀងរៀងខ្លួនភ្ជាប់ជាមួយនឹងព័ត៌មានរបស់លោកស៊ិនច័ន្ទចេថាយើងនឹងងាកទៅក្រោយកាលពីកំឡុងឆ្នាំ2018ដែលរូបលោកព្យាយាមផលិតបទចម្រៀង cover ឡើងវិញនឹងថត MV លក្ខណៈឆ្នាំ60នោះគឺត្រូវបានគ្រប់គ្រងយ៉ាងខ្លាំងប៉ុន្តែចំណុចមួយដែលមិនល្អគឺនៅពេលដែលថតវីដេអូមានការគ្រប់គ្រងមួយចំនួនហើយបែរជារកម្ចាស់ sponsor មិនបានទៅវិញហើយតាមមូលហេតុអ្វីទើបបណ្ដាលឲ្យមិនមានអ្នកឧបត្ថម្ភក្នុងការផលិតនៅវីដេអូបែបនេះបន្តទៅទៀតក្នុងនោះយើងនឹងតាមដាននៅព័ត៌មាននេះដូចតទៅរយៈពេល3ឆ្នាំចុងក្រោយបន្ទាប់ពីយុវជនមួយក្រុមបានព្យាយាមផលិតបទចម្រៀងសម័យមុនផុសនៅក្នុងបណ្ដាញសង្គមដែលមានអ្នកឡាចផេករាប់សែនអ្នកឯណោះឯ channel YouTube ក៏មានអ្នកចុច Subscribe ច្រើនដូចគ្នាលោកស៊ិនច័ន្ទចេថាជាម្ចាស់ផេកដែលមានឈ្មោះថាជួបគ្នាម្ដងទៀតដែលចូលចិត្តច្រៀង cover និងផលិតបទចម្រៀងលំនាំទសវត្សរ៍ឆ្នាំ60បានប្រាប់ថាការចូលចិត្តរៀបចំខ្លួនបែបនេះគឺដោយសារតែលោកជាប់ចិត្តចំពោះចម្រៀងនិងការសម្ដែងសម័យមុនដូច្នេះទើបលោកស្វែងរកនៅក្រុមការងារណាដែលមានចិត្តស្រឡាញ់និងទឹកចិត្តដូចគ្នាដើម្បីផលិតបទចម្រៀងទាំងនោះឡើងមកវិញក្នុងគោលបំណងរំលឹកទៅដល់ស្នាដៃអ្នកសិល្បៈពីមុនមកចង់បង្ហាញឲ្យសាធារណជនដឹងថាសិល្បៈខ្មែរក្នុងសម័យនោះមានភាពសម្បូរបែបនិងអស្ចារ្យយ៉ាងណាអតីតតារាសម្ដែងនៅក្នុងឆ្នាំ1990រូបនេះបានដឹងថាកាលពីក្មេងលោកធ្លាប់បានមើលតារាសម្ដែងលោកជាយុទ្ធនៅក្នុងរឿងមួយតាំងពីពេលនោះមកចាប់អារម្មណ៍ស្រឡាញ់ការសម្ដែងនិងចូលចិត្តរៀបចំខ្លួនក៏ដូចជាការច្រៀងដូចទៅនឹងតារាជើងចាស់មួយចំនួននិងមានចំណង់ចំណូលចិត្តផលិតវីដេអូបែបនោះតាំងពីក្មេងមកម្ល៉េះលោកបានបន្ថែមទៀតថាការផលិតវីដេអូនេះលោកគ្មានទទួលបានការឧបត្ថម្ភពីខាងណាទាំងអស់ដោយសារក្រុមយើងសុទ្ធតែជាអ្នកមានការងាររៀងៗខ្លួនដូច្នេះយើងមានពេលជួបគ្នាតែម៉ោងសម្រាកបាយថ្ងៃត្រង់សម្រាប់ពិភាក្សាគ្នាហើយបើមានថ្ងៃសៅរ៍និងអាទិត្យគឺចាប់ផ្ដើមថតតែម្ដងនេះគឺជាការថ្លែងរបស់លោកស៊ិនច័ន្ទចេថាបច្ចុប្បន្នក្រុមរបស់លោកមានគ្នា3នាក់ដែលជាសមាជិកស្នូលគឺមានអ្នកថតអ្នកចម្រៀងនិងអ្នកភ្លេងហើយនឹងមានសមាជិកផ្សេងទៀតដែលជាអ្នកជួយសម្របសម្រួលការងារក្រុមមួយនេះបង្កើតឡើងនៅឆ្នាំ2015ទិសដៅនៅថ្ងៃអនាគតក្រុមរបស់លោកមានបំណងបើកផលិតកម្មប្រសិនបើមានលទ្ធភាពចំពោះមូលហេតុដែលមិនទាន់ទទួលបានការ sponsor ពីសំណាក់ផលិតផលនានាក៏ដោយសារតែមានទស្សនៈផ្សេងគ្នាពីម្ចាស់ផលិតផល
ដោយម្ចាស់ផលិតផលភាគច្រើនប្រហែលជាចង់បានភាពទាន់សម័យជាជាងរឿងរ៉ាវអតីតកាលហើយក្រុមរបស់លោកកំពុងតែដិតដាមជាមួយនឹងប្រវត្តិសាស្ត្រនៅក្នុងឆ្នាំ1906ជាសម័យដ៏រុងរឿងនៃសិល្បៈខ្មែរកំឡុងពេលនោះដូច្នេះរូបលោកក៏មិនរំពឹងថានឹងទទួលបាននូវការឧបត្ថម្ភឆាប់រហ័សដែរអ្វីដែលរូបលោកអាចធ្វើបាននៅពេលនេះគឺព្យាយាមផលិតវីដេអូនិងបញ្ចេញបទចម្រៀង Cover ឲ្យបានច្រើនមួយផ្នែកទៀតក៏ដោយសារតែអ្នកទាំងអស់គ្នាដែលមាននៅក្នុងក្រុមនេះគឺមានការងារធ្វើដូច្នេះក៏មានចំណូលដើម្បីទប់ទល់ជាមួយនឹងការថតដូចគ្នាបាននេះគឺជាទឹកចិត្តរបស់លោកស៊ីនច័ន្ទជេថានិងលោកបតសម្រាប់ដែលមានគោលដៅគឺជួយឲ្យបទចម្រៀងពីមុនរស់រវើកបន្តឲ្យអ្នកស្ដាប់មានអារម្មណ៍ទទួលបាននៅភាពរីករាយបន្ថែមទៀតអ្វីដែលសំខាន់គឺលោកស៊ីនច័ន្ទជេថាបានផលិតវីដេអូចំណាយថវិកាផ្ទាល់ខ្លួនប្រើប្រាស់ពេលវេលារបស់ខ្លួនសុទ្ធសាធដោយមិនទទួលបានការឧបត្ថម្ភនោះឡើយបាទសរុបមកវិញចំពោះបទចម្រៀងទាំង4បទដែលលោកបាទសម្រាប់និងលោកស៊ីនច័ន្ទជេថាបកស្រាយដូចគ្នានេះគឺទទួលបាននូវការគាំទ្រដូចគ្នាហើយក៏មិនមានការផ្គូផ្គងណាមួយដើម្បីធ្វើការប្រៀបធៀបបញ្ឆេះនៅភាពអន់ចិត្តរវាងគ្នានឹងគ្នានោះដែរបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់ពុកម៉ែបងប្អូននិងចុងក្រោយជូនពរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង